ស្អាតភ្លើងពណ៌រំឌីស្គូសាច់សត្រឹមកមើលទៅភ្នែកចាស់ចំណាំងផ្លាតបើអាចចង់ក្លាយជាពីនារីគេស្រីស្អាតចិត្តចង់ផ្ញើប្រាណបើបានសក់ខ្វែងដៃសាច់ខ្លែកបានមួយចានជីវិតបុរសអ្នកណាមថាសំណាងងងឹតរីភ្លឺខ្ញុំតែងតែស្អាតភ្លើងពណ៌រំឌីស្គូចាំភ្នែកសាច់សមិនមែនដោយសាច់ចំណាំផ្លាតបើអាចគុំធ្វើជាពីនារីស្អាតចិត្តចង់ផ្ញើប្រាណចាំផឹកសក់ខ្វែងដៃសុដាឡាមិនបានបើសិនមានលុយបែកឲ្យពិចារណាបានមីឆុងមីកំពុងមីឆាអត់រកបាយតណាំពេលតាមចាំសាមីគេចង់ប៉ាំងនឹងទៅទេណាមានហ៊ីជូបងមីនិស័យណាចាមីឆុងមីកំពុងមីឆាបើធ្លាប់បាយតណាំពេលតាមចាំសាមីគេឲ្យប៉ាំងមិនទៅទេណាមានហ៊ីជូបអូនឬបាយតភ្លើងអូមីឆុងមីកំពុងមីឆាអត់ឲ្យបងតណាំមិនហ៊ីជាដុល្លារបងហ៊ីប៉ៅបងពិតជាអស់ចាមានហ៊ីជូបបងសុំគួរជាសំសាចង់មីកំពុងមីឆាបំមិនមេតនាផាយដាលូឡាបងបាក់ភ្លើងឃ្យូបាយអូនអ្នកដាច់ផ្កាទៅសល់ខោផ្លៃអត់ទៅអូនទៅស្រែហាញ៉ាំមីឆានៅក្ដូចមីឆងញ៉ាំមីក្នុងម៉ាត់ស្រោដាក់កំពុងយប់នេះខ្ញុំជាអ្នកចេញមកសៃឡាញ៉ាំមីកំពុងសៃឡាញ៉ាំមីកំពុងអូមីឆុងមីកំពុងមីឆាផ្លោកបាយតណាពេលតាមចាំសាមីគេចង់ប៉ាំងមិនទទួលទេណាមានហ៊ីជូបងមីនិស័យណាចាអូមីឆុងមីកំពុងមីឆាបើធ្លាប់បាយតណាពេលតាមចាំសាមីគេឲ្យប៉ាំងមិនទទួលទេណាមានហ៊ីជូបអូនភ្លឺបាយតភ្លើងហ្វាអូមីឆុងមីកំពុងមីឆាអង្គ្លាយបងតណាមិនហ៊ីជាដុល្លារបើបងហ៊ីប៉ៅបងពិតជាអស់ចាមានហ៊ីជូបបងសុំធ្វើជាសំសាមីឆុងមីកំពុងមីឆាមិនមេតនាផ្ដាយដាលូឡាបងបើកភ្លើងឃ្យូបាក់អូនឲ្យដាច់ផ្កាសល់ខោភ្លេចអត់ទៅអូនស្រែហាបើសិនជាមានអ្នកគូស្នេហ៍ហើយដាច់តែញ៉ាំឲ្យសោះពីសាប៉ុនមើលសល់លុយលើ1ដុល្លារទីនេះបងកាលឯងសាកសតៃអត់ទឹកទឹកអូឆែកឡើងមីឆុងមីឆុងមីកំពុងមីឆាអត់លក់បាយតណាព្រោះតាមចាំសាមីគេឆោងបើមិនទៅទេណាមានហ៊ីជូបងមីនិស័យណាចាអូមីឆុងមីកំពុងមីឆាអត់លក់បាយតណាព្រោះតាមចាំសាឆុងមីកំពុងមីឆាអង្វាច់បងតណាមិនហ៊ីជាដុល្លារបើបងហ៊ីប៉ាបងពិតជាអស់ចាមានហ៊ីជូបងសុំគួយសង្សាអូមីឆុងមីកំពុងមីឆាបើមិនមេតនាផ្លែដាលូឡាបងបាក់ភ្លើងឃ្យូប៉ែអូនដាច់ផងាឫសខោខ្លីអត់ទៅអូនស្រែហាឆុងមីកំពុងមីឆាអង្គបបៃតណៅព្រះតាមចាំសាមីគេចង់បើមើលទៅទូទេណាមានហ៊ីជូបងមីនិស័យណាចាអូមីឆុងមីកំពុងមីឆាបើធ្លាប់បៃតណៅព្រះតាមចាំសាមីគេឲ្យបើមើលទៅទូទេណាមានហ៊ីជូបអូនភ្លឺបើតែព្រឹងហ្វាអូមីឆុងមីកំពុងមីឆាអង្គបបៃតណៅមិនហ៊ីជាដុល្លារបើបងហ៊ីប៉ាបងពិតជាអស់ចាមានហ៊ីជូបបងសុំគួរជាសង្សាអូមីឆុងមីកំពុងមីឆាបើមិនមេតនាផាយដាលូឡាហេយ៉ូពូម៉ាគិតអីនឹងទៅ YouTube រាំ Disco What? ណែសំឡាញ់បែរមកឆ្ងាញ់រឿងទេនេះពូម៉ាមិនស្ដេចគិតអីទេ
តែពុំមកគុំព្រួយទួយគ្នាអ្នកជួយយកនេះរុនជួយក៏ពីថាហេអ្នកប្រញាប់រស់រន់ដល់តែគេប្រកុំយូរធមានយកថ្ងៃតទៅរងហើយតទៅបាយតែគ្នាមកចំហុយឆាទីយកនេះគេសប្បាយគ្មានបញ្ហាទេណែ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 ហេLook down for.
គេសង្ហាទើបបាច់សង្សារគេថាដុនខែទើបបាច់សមិសោះថ្ងៃនេះបដាថ្មីអ៊ុយអែផុកគេគេស្អាតគេលុយឆាយងាយឡើងគេហែកទាំងខ្លួនផឹកវាចូលទៅសំឌីជេសុំជួយសារ៉េដាក់បត់គេលុយគេលុយគេដាក់គ្នាគេឯងមិនលុយចូលមិនចោះទេគេលុយចូលសុំកាហ្វេប្រេនប្រេនឯងបើកាហ្វេចោះថងគេលុយគេបែបប្រេនប្រេនឯងលុយដែររងចាក់សំណងស៊ីបាយឈុតតែនឹងថប់ទេក្រុមទឹកផឹកទឹកស៊ីយកតែសប្បាយយ៉ាងដែរអត់ចុះពាក់លុយគេទេអូThank you.
េធ្វើអីក៏សមព្រៃគេឡើងហត់មើលតែក៏លុយមានរឿងអត់សង្សារមើលតែធម្មតាប្រតែគេលុយគេមិនតែខ្វល់ខ្វាយក៏តែសប្បាយប្រតែគេលុយយប់មិនផឹកតែបាយព្រឹកឡើងសោះហើយក៏នៅតែលុយគេលុយគេដាក់គ្នាគេឯងមិនលុយឈោះមិនចោះទេគេលុយជួសសិតកាហ្វេប្រេនប្រេនអាចបើកាហ្វេជាប់ថងគេលុយគេបែបប្រេនប្រេនអាចលុយដែលរងចាក់សំណងស៊ីបាយជួតែនឹងធំទីក្រុមទាំងផឹកទាំងស៊ីយោតែសប្បាយយ៉ាងណាអត់ជួបតែលុយគេទេអូហាអូហាអូតាទីណទីណទីណៃអូហាអូហាអូតាទីណទីណទីណៃហេហេហេចាំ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 ហេហេគេប្រសាទទូបីតែសាច់កាន់តែតលុយយើងវិញមុខដូចថ្មទូប្រតាសាច់ក៏ពី100យើងមិនស្អាតក៏សម្បត្តិតាមគេប្រតែខ្លួនក៏កាហាងអសម្រាប់ក៏ប៉ិតពេញមើលងាយណាស់ស្រែកក៏ស៊ីរស់ថ្ងៃនេះបាក់មកពីណាទូខ្ញុំមិនសេចេះតែខ្លួនប្រតែបើតែគូប៊ូតាបាននិយាយរឿងស្រែកចំការមិនខ្វះទេណាខ្ញុំនេះខ្ជិលអូ